ចាសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងការព្យាករណ៍រិស័យប្រចាំសប្តាហ៍ចាប់ពីថ្ងៃទី23រហូតដល់ថ្ងៃទី30ខែមេសាសម្រាប់ឆ្នាំ2025នេះតតែម្ដងចាចង់ដឹងថានៅក្នុងខែមេសានេះដែរឬនៅក្នុងសប្តាហ៍នេះផ្ទាល់ណាចារឿងការងារការរកស៊ីរឿងលុយកាក់ក៏ដូចជាបញ្ហាផ្សេងៗជាពិសេសសុខភាពនិងស្នេហារបស់លោកអ្នកនឹងជួបបញ្ហាអីខ្លះឬក៏យើងអាចមានឱកាសទទួលបានដំណឹងល្អអីខ្លះយើងមកតាមដានទាំងអស់គ្នាចាឲ្យសម្រាប់ការព្យាករណ៍នេះដែរគឺដោយសពរដងអញ្ចឹងគឺនាងខ្ញុំលើកយកការព្យាករណ៍រិស័យសម្រាប់ការព្យាករណ៍ដោយរួមណាអត់បានសំដៅទៅលើបុគ្គលណាម្នាក់ទេចាការព្យាករណ៍អាចមានត្រូវមានខុសមានល្អនិងអាក្រក់ហើយក៏ជាជំនឿតាមបែបបុគ្គលដែរចាអញ្ចឹងបងប្អូនស្ដាប់ដោយការពិចារណាទាំងអស់គ្នាចាឥឡូវយើងចាប់ផ្ដើមពីឆ្នាំជូតទៅណាសម្រាប់លោកអ្នកដែលកើតឆ្នាំជូតនៅក្នុងសប្តាហ៍នេះផ្ទាល់ចាចាប់ពីថ្ងៃទី23នេះទៅរហូតដល់ដាច់ខែតែម្ដងអ្នកកើតឆ្នាំជូតលោកអ្នកអាចនឹងមានផែនការមានកម្រងពាក់ព័ន្ធជាមួយនឹងការធ្វើដំណើរអាចនឹងមានដំណើរកម្សាន្តមានការធ្វើដំណើរផ្លូវឆ្ងាយអាចនឹងទៅធ្វើការងារឬក៏បងជំនួនអាចនឹងត្រៀមហោះហើរឆ្លងដែនឆ្លងប្រទេសដើម្បីទៅប្រកបកិច្ចការងាររកស៊ីចាអ្នកខ្លះក៏អាចត្រូវទៅរៀនសូត្របន្តអីនោះគឺអាចមាននៅក្នុងសប្តាហ៍ថ្មីនេះណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងលុយកាក់វិញនៅក្នុងសប្តាហ៍នេះដែរតំណែងលុយកាក់របស់អ្នកកើតឆ្នាំជូតឃើញថាលោកអ្នកអាចមានសេរីភាពល្អចាយើងអាចមានប្រើប្រាស់មានសម្រាប់ចាយវាយហើយបងមួយចំនួនក៏ឃើញថាអាចកំពុងត្រៀមលុយកាក់ដើម្បីនឹងត្រៀមចាត់ចែងនៅកម្មវិធីមង្គលអីមួយចាបងចំនួនអាចថាកំពុងតែត្រៀមលុយដើម្បីរៀបចំពិធីមង្គលការរៀបចំពិធីខួបកំណើតចាអាចនឹងត្រូវចំណាយលុយទៅលើការរៀបចំកម្មវិធីមង្គលផ្សេងៗណាសម្រាប់លោកអ្នកដែលកើតឆ្នាំជូតចាហើយសម្រាប់រឿងសុខភាពវិញនៅក្នុងសប្តាហ៍នេះសុខភាពរបស់អ្នកកើតឆ្នាំជូតលោកអ្នកត្រូវប្រយ័ត្នពាក់ព័ន្ធជាមួយនឹងជំងឺចាស់របស់យើងចាអាចមានឱកាសមានបញ្ហាជំងឺចាស់រើឡើងត្រឡប់មកវិញហើយប្រយ័ត្នមួយទៀតគឺលោកអ្នកអាចមានឱកាសមានរបួសអាចនឹងមានឈាមចេញពីសាច់ឬបងចំនួនអាចមានការទៅឆែកសុខភាពនៅមន្ទីរពេទ្យអាចមានការជួសឈាមត្រួតពិនិត្យឈាមអីហ្នឹងគឺអាចមានណាចាហើយសម្រាប់ពាក់ព័ន្ធនឹងរឿងការងារឃើញថាដំណើរការងាររបស់អ្នកកើតឆ្នាំជូតបងមួយចំនួនឃើញថាកំពុងអាចរងចាំដំណឹងរឿងការងារចាអ្នកដែលកំពុងស្វែងរកការងារធ្វើឬរងចាំដំណឹងរឿងការងារអីនៅក្នុងសប្តាហ៍នេះឃើញថានៅមិនទាន់ទទួលបានដំណឹងទេឃើញថាលោកអ្នកនៅមានលេខរងចាំដល់ហើយហើយបងដែលកំពុងដាក់ស្នើអីមួយនៅកន្លែងការងាររបស់យើងអញ្ចឹងណាចាដាក់សំណើអីមួយទៅកាន់ថ្នាក់លើក៏អាចត្រូវរងចាំសិនដែរចាពាក់ព័ន្ធនឹងការរកស៊ីវិញនៅក្នុងសប្តាហ៍នេះដំណើរការនៃការរកស៊ីរបស់អ្នកឃើញថាមានភាពរអាក់រអួលបន្តិចហើយចាហើយក៏ឃើញថាមានអ្នកចាំប្រកួតប្រជែងជាមួយយើងច្រើនអញ្ចឹងគួរតែបន្ថែមការប្រុងប្រយ័ត្នណាចាជាពិសេសបងដែលលក់ដូរនៅនឹងកន្លែងចាពាក់ព័ន្ធជាមួយនឹងគ្រឿងហូបចុកអីហ្នឹងចាអាចនឹងមានគេហៅថាអ្នករកស៊ីដូចគ្នាលក់ដូរដូចគ្នាអញ្ចឹងចាំប្រកួតប្រជែងជាមួយយើងអាចរកវិធីប្រកាច់ប្រកួតគេឈ្មោះយើងក៏អាចមានដែរអញ្ចឹងគួរតែប្រយ័ត្នសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងស្នេហាឬក៏ជីវិតគូវិញនៅក្នុងសប្តាហ៍នេះជីវិតគូរបស់លោកអ្នកដែលកើតឆ្នាំជូតចាស្នេហារបស់លោកអ្នកឃើញថាមានបច្ចេកតាក់ទងល្អមានការយោគយល់អធ្យាស្រ័យឃើញថាលោកអ្នកអាចនឹងមានផែនការមានគម្រោងរួមគ្នាដូចជំរាបមិនអញ្ចឹងណាឃើញថាយើងអាចនឹងត្រៀមលុយកាក់ដើម្បីរៀបចំរឿងអីមួយចាមិនថាជាគំនិតចាប់ផ្ដើមរកស៊ីជាគំនិតពាក់ព័ន្ធជាមួយនឹងការរៀបចំពិធីមង្គលអីផ្សេងៗគឺអាចមានចាហើយសម្រាប់បងដែលកំពុងថាមានបញ្ហាឆ្លោះប្រកែកគ្នានឹងចូលដល់សប្តាហ៍នេះក៏យើងអាចនឹងល្អប្រសើរមកវិញដែរចារឿងដែលលោកអ្នកគួរប្រុងប្រយ័ត្ននៅក្នុងសប្តាហ៍នេះដែរហាមដាច់ខាតណាកុំឲ្យអ្នកណាខ្ចីលុយចាបើមិនអញ្ចឹងទេប្រយ័ត្នអាចខាតបង់នឹងមានបញ្ហាដោយសារគេចាហើយចុងក្រោយពាក់ព័ន្ធនឹងការធ្វើបុណ្យគឺលោកអ្នកអាសាធ្វើបុណ្យជាមួយនឹងការបរិច្ចាគជាសម្ភារៈចាស់ដែលយើងឈប់ប្រើអីចឹងមិនថាកាតាបកាអាវស្បែកជើងអីហ្នឹងបើយើងឈប់ប្រើអីបរិច្ចាគឲ្យគេទៅដើម្បីលើករាសីណាពណ៌លើករាសីរបស់អ្នកកើតឆ្នាំជូតគឺមានពណ៌ទឹកប៊ិចនិងពណ៌សចាលេខសំណាងរបស់លោកអ្នកគឺមានលេខ50ចាឥឡូវយើងបន្តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅក្នុងសប្តាហ៍នេះចាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នករៀងហត់នឿយបន្តិចណាចាយើងត្រូវគិតត្រូវរៀបចំត្រូវបែងចែករឿងគ្រប់យ៉ាងអាចនឹងព្យាយាមចូលមកក្នុងពេលតែមួយអញ្ចឹងណាអញ្ចឹងធ្វើលោកអ្នកអាចថាត្រូវគិតច្រើនតែម្ដងហើយនៅក្នុងសប្តាហ៍នេះបើរឿងលុយកាក់វិញឃើញថាលោកអ្នកអាចមានការអន្សែអន្សំការអន្សំចៃអ្វីដែលធ្លាប់ចំណាយធំលើកមុនក៏លោកអ្នករៀងកាត់បន្ថយចឹងទៅចាអញ្ចឹងឱកាសនេះលោកអ្នកអន្សំចៃបានកាន់តែច្រើនគឺកាន់តែល្អព្រោះដោយសារសប្តាហ៍នេះលោកអ្នកអាចត្រូវមានការចំណាយច្រើនបើសិនជាយើងចាយវាផ្ដេសផ្ដាស់ទៀតនឹងធ្វើឲ្យយើងអាចជួបបញ្ហាខ្វះខាតបានអញ្ចឹងការអន្សំចៃនេះគឺល្អបំផុតណាចាហើយសម្រាប់រឿងសុខភាពវិញនៅក្នុងសប្តាហ៍នេះលោកអ្នកអាចមានអារម្មណ៍ថាយើងរៀងចុករយតាមរាងកាយណាហើយមួយទៀតគឺប្រយ័ត្នរឿងការធ្វើដំណើរការបើកបរបន្តិចនៅក្នុងសប្តាហ៍នេះអាចមានបញ្ហាតាមផ្លូវដូចថាយើងជិះអាចឡានម៉ូតូរបស់យើងត្រូវខូចអញ្ចឹងទៅអាចមានបញ្ហាការប៉ះពីអីផ្សេងក៏អាចកើតមានដែរចឹងគួរប្រយ័ត្នណាចាសម្រាប់ពាក់ព័ន្ធជាមួយរឿងការងារវិញ
បងដែលមានការងារជាប្រចាំឃើញថាការងាររបស់លោកអ្នកអាចនៅរក្សាលំនឹងបានហើយបងដែលដូចថាកំពុងស្វែងរករឿងការងារអាចមានដំណឹងល្អរឿងការងារនៅក្នុងសប្តាហ៍នេះចាសម្រាប់ការរកស៊ីឃើញថាលោកអ្នកអាចមានការជួញដូរផ្លូវឆ្ងាយច្រើនអញ្ចឹងពាក់ព័ន្ធនឹងមុខរបរឬការលក់ដូររកស៊ីបើលោកអ្នកអាចថាទៅរកនៅទីឆ្ងាយយើងអាចនឹងកាក់កបជាងហើយនៅក្នុងសប្តាហ៍នេះការរកស៊ីការលក់ដូររបស់អ្នកឃើញថាមានដំណើរការទៅមុខជាធម្មតាណាចាគាត់ថាយើងជួញដូរនៅទីឆ្ងាយវាអាចនឹងកាក់កបច្រើនជាងចាហើយពាក់ព័ន្ធនឹងរឿងស្នេហាឬក៏ជីវិតគូវិញនៅក្នុងសប្តាហ៍នេះជីវិតគូរបស់អ្នកគឺអាចចាប់ផ្ដើមមានអារម្មណ៍គឺសង្ស័យគ្នាចាលោកអ្នកហ្នឹងក៏អាចមិនទុកចិត្តដៃគូហ្នឹងក៏មិនទុកចិត្តលោកអ្នកចេះតែមានរឿងគេហៅថាមិនជឿជាក់លើគ្នាអីចឹងណាក៏អាចកើតចេញជាអារម្មណ៍ចាប់កំហុសគ្នាទៅវិញទៅមកអញ្ចឹងឱកាសនេះហាមលាក់បាំងហាមមានចិត្តគេហៅថាសង្ស័យគ្នាមាននឹងអីយើងនិយាយគ្នាទៅបើមិនចឹងទេអាចធ្វើឲ្យជីវិតគូរបស់អ្នកអាចនឹងមានបញ្ហាប្រេះឆាបានចាហើយលោកអ្នកដែលនៅទីនេះវិញនៅក្នុងសប្តាហ៍នេះឃើញថាអាចនឹងមានមនុស្សត្រូវចិត្តអាចនឹងព្យាយាមចូលមកណាចាអាចថាចង់បង្កើតតំណែងចង់ភ្ជាប់ចំណងនិស្ស័យអីហ្នឹងគឺអាចនឹងមានហើយសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវចាពាក់ព័ន្ធជាមួយនឹងរឿងដែលលោកអ្នកគួរប្រុងប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកត្រូវប្រយ័ត្នពាក់ព័ន្ធជាមួយនឹងការទៅជួយយកអាសាគេជាពិសេសគឺការទៅចេញមុខធានារឿងអីមួយអីគេណាចាប្រយ័ត្នអាចមានបញ្ហារសារគេនឹងផ្ទាល់តែម្ដងចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺអាសាធ្វើបុណ្យមួយការជួយតាមមន្ទីរពេទ្យណាដើម្បីជាការលើករាសីពណ៌លើករាសីរបស់លោកអ្នកគឺមានពណ៌ផ្កាឈូកហើយនិងពណ៌សាច់លេខសំណាងរបស់លោកអ្នកគឺមានលេខ41ចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំខាលសម្រាប់លោកអ្នកដែលកើតឆ្នាំខាលនៅក្នុងសប្តាហ៍នេះចាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកមានជំនឿចិត្តមានទំនុកចិត្តមានភាពជឿជាក់លើខ្លួនឯងនៅក្នុងសប្តាហ៍នេះដែរមិនថាលោកអ្នកមានរឿងអីទេគឺថាលោកអ្នកអត់ព្រមចោះចាញ់ឯខាតលោកអ្នកនៅតែអាចប្រឈមមុខនៅតែអាចដោះស្រាយបានហើយនៅក្នុងសប្តាហ៍នេះឃើញថាបើសិនជាលោកអ្នកមានបញ្ហាឬមានចំនួនអីមួយជាមួយអ្នកណាម្នាក់ក៏ដោយចាឃើញថាអ្នកដែលជាគូបដិបត្តិរបស់យើងអាចនឹងត្រឡប់មកសុំទោសឬក៏អាចថាគេអាចនឹងដឹងពីកំហុសចឹងទៅអាចនឹងគេថាមានទំនួលខុសត្រូវចំពោះបញ្ហាដែលមានជាមួយយើងណាចាអញ្ចឹងមាននឹងអីក៏លោកអ្នកអាចមានឱកាសទទួលបានជោគជ័យឬអាចថាយើងអាចមានប្រៀបលើគេដែរចាហើយសម្រាប់ពាក់ព័ន្ធជាមួយនឹងអ្នកការឆ្នាំខាលបើសិនជាលោកអ្នកកំពុងជាប់ពាក់ព័ន្ធនឹងរឿងច្បាប់រឿងក្តីក្តាមឬការប្តឹងផ្តល់ផ្សេងឃើញថាលោកអ្នកអាចមានឱកាសសង្ឃឹមច្រើនថាយើងនឹងទទួលបានជោគជ័យណានៅក្នុងសប្តាហ៍នេះចារឿងលុយកាក់វិញឃើញថាយើងអាចយើងស្មុគស្មាញបន្តិចណាដោយសារលោកអ្នកគេហៅថាចូលតាមមុខចេញតាមក្រោយរឿងលុយកាក់នៅក្នុងសប្តាហ៍នេះយើងអាចមានការចំណាយច្រើនហើយលោកអ្នកអាចថាព្យាយាមដោះស្រាយពីមួយរឿងចូលមកមួយរឿងជាបន្តបន្ទាប់ចឹងទៅចាប៉ុន្តែយើងមិនរាំងស្ទះទេគ្រាន់តែយើងអាចនឹងមិនសល់អីចឹងណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងលុយកាក់នេះដែរនៅក្នុងសប្តាហ៍នេះឃើញថាអ្នកកើតឆ្នាំខាលអាចមានឱកាសនឹងចំណាយលុយកាក់ទៅលើរឿងផ្ទះសម្បែងអាចនៅក្នុងបរិវេណផ្ទះរបស់លោកអ្នកជាពិសេសពាក់ព័ន្ធនឹងបញ្ហាភ្លើងចាមានការដាច់ខ្សែភ្លើងដាច់អំពូលភ្លើងមានការជួសជុលនៅក្នុងផ្ទះនេះគឺអាចមានណាចាអញ្ចឹងអាចត្រូវអស់លុយទៅលើការជួសជុលរៀបចំពាក់ព័ន្ធនឹងប្រព័ន្ធភ្លើងអីហ្នឹងនៅក្នុងផ្ទះរបស់យើងចាហើយសម្រាប់រឿងសុខភាពឃើញថាលោកអ្នកប្រយ័ត្នជាមួយនឹងរបស់ក្តៅតិចណាចាអាចប្រយ័ត្នរលាកភ្លើងអីហ្នឹងគឺអាចមានចាសម្រាប់ពាក់ព័ន្ធជាមួយរឿងការងារលោកអ្នកដែលមានការងារជាប្រចាំនៅក្នុងសប្តាហ៍នេះការងាររបស់លោកអ្នកឃើញថាលោកអ្នកអាចមានឱកាសល្អៗច្រើនហើយលោកអ្នកក៏ឃើញថាមានការប្រឹងប្រែងមានការព្យាយាមសេវាចាប់យកឱកាសល្អៗនេះដែរអញ្ចឹងឱកាសនេះលោកអ្នកកាន់តែប្រឹងប្រែងគឺយើងកាន់តែជោគជ័យហើយលោកអ្នកអាចមានលាភសំណាងពីការងារដូចគ្នាពាក់ព័ន្ធនឹងការរកស៊ីនៅក្នុងសប្តាហ៍នេះការរកស៊ីក៏ឃើញថាយើងអាចមានឱកាសថ្មីឱកាសល្អៗចូលមកច្រើនណាអញ្ចឹងការលក់ដូរការរកស៊ីសប្តាហ៍នេះក៏ឃើញថាយើងអាចមានភាពកាក់កបដែរសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងស្នេហាឬក៏ជីវិតគូលោកអ្នកដែលមានដៃគូណានៅក្នុងសប្តាហ៍នេះឃើញថាជីវិតគូរបស់លោកអ្នកអាចមានការព្រមព្រៀងការសន្យាឬក៏អាចថាមានការស្វែងរកដំណោះស្រាយមួយរួមគ្នានឹងធ្វើឲ្យលោកអ្នកអាចនឹងមានច្រកចេញសម្រាប់រឿងជីវិតគូរបស់អ្នកបងដែរគឺថាកំពុងឆ្លោះប្រកែកគ្នាចឹងទៅក៏យើងអាចមានឱកាសនឹងមានការផ្សះផ្សាគ្នាវិញបានឬក៏បងដែរមានបញ្ហាហើយមិនចង់បន្តទៀតអាចថាមានការប្តឹងផ្ដាល់ការលែងលះអីមួយហ្នឹងក៏អាចថាយើងអាចនឹងបញ្ចប់ពាក់ព័ន្ធជាមួយនឹងការលែងលះនេះបានចាអាចថាយើងអាចចែកផ្លូវគ្នាបានសម្រាប់អីអញ្ចឹងណានៅបើសិនជាបងដែរតាំងចិត្តថាយើងមិនចង់ជួបគ្នាយើងចង់បញ្ចប់តែម្ដងអាចមានឱកាសនឹងបញ្ចប់បានចាហើយបើសិនជាបងដែរនៅទីនេះវិញនៅក្នុងសប្តាហ៍នេះឃើញថា
លោកអ្នកអាចនឹងមានអ្នកព្យាយាមចូលមកច្រើនណាចាអាចមានជំរឿច្រើនតិចសម្រាប់លោកអ្នកប៉ុន្តែក៏គួរតែប្រយ័ត្នណាអាចមានការសម្រាប់ចិត្តខុសដែរនៅក្នុងសប្តាហ៍នេះចាសម្រាប់រឿងដែលលោកអ្នកគួរប្រុងប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះគឺប្រយ័ត្នរឿងការសញ្ញាឯកសារចាផ្តិតមេដៃលើលិខិតស្នាមអីមួយក៏ដោយមុននឹងសញ្ញាមុននឹងផ្តិតមេដៃត្រូវពិនិត្យមើលបានច្បាស់ណាអាចនឹងមានបញ្ហាចុងក្រោយពាក់ព័ន្ធនឹងការធ្វើបុណ្យគឺលោកអ្នកអាសាធ្វើបុណ្យជាមួយនឹងការបរិច្ចាគជាសម្ភារៈរៀនសូត្រណាទៅដល់អ្នកដែលគេតែក្មេងៗដែលគាត់ខ្វះខាតដើម្បីលើករាសីរបស់យើងពណ៌លើករាសីរបស់អ្នកគឺមានពណ៌សហើយលេខសំណាងរបស់អ្នកគឺមានលេខ17ចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំថោះណាសម្រាប់លោកអ្នកដែលកើតឆ្នាំថោះនៅក្នុងសប្តាហ៍នេះលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកមានរឿងសប្បាយរីករាយច្រើនចាអាចនឹងមានគេហៅថាអ្នកចាំលើកទឹកចិត្តជួយជ្រោមជ្រែងឧបត្ថម្ភអញ្ចឹងនៅក្នុងសប្តាហ៍នេះដែរលោកអ្នកធ្វើអីគិតអីអញ្ចឹងឃើញថាមានតែអ្នកចាំគេហៅថាផ្ដល់កម្លាំងចិត្តណាអញ្ចឹងអាចទទួលបានសេចក្តីសុខច្រើនសម្រាប់អ្នកកើតឆ្នាំថោះហើយរឿងលុយកាក់វិញឃើញថាលោកអ្នកអាចកំពុងធ្វើការជំនួយអញ្ចឹងបើសិនជាសប្តាហ៍នេះលោកអ្នកអាចនឹងកំពុងធ្វើការជំនួយចង់ពឹងពាក់អីមួយទៅកាន់អ្នកណាម្នាក់ពាក់ព័ន្ធនឹងរឿងលុយកាក់អាចមានឱកាសមានអ្នកជួយលោកអ្នកបានណាចាហើយសុខភាពវិញឃើញថាលោកអ្នកអាចចាប់ផ្ដើមល្អប្រសើរជាពិសេសអាចថាកន្លងមកបងដែលមានជំងឺឈឺស្កាត់ហើយយើងពិបាករកថ្នាំលេពិបាករកពេទ្យអត់ត្រូវហ្នឹងសប្តាហ៍នេះយើងអាចមានឱកាសដូចថារកឃើញកន្លែងដែលព្យាបាលត្រឹមត្រូវបានអញ្ចឹងណាឬក៏អាចថាយើងរកថ្នាំអីដែលផឹកត្រូវបានអញ្ចឹងចាអាចនឹងជាសះស្បើយហើយសម្រាប់រឿងការងារឃើញថាការងារមានការងារល្អៗនឹងចូលមកធ្វើលោកអ្នកអាចទទួលបានលាភសំណាងជាមួយនឹងការងារហើយបងដែលកំពុងមានការដាក់សំណើដូចថាឡើងឋានៈបុណ្យស័ក្តិប្រាក់ខែនេះក៏អាចនឹងមានដំណឹងល្អដែរនៅក្នុងសប្តាហ៍នេះចាហើយពាក់ព័ន្ធជាមួយនឹងបងដែលកំពុងរងចាំនឹងការងារឃើញថានឹងអាចមានឱកាសទទួលបានការងារថ្មីហើយការងារហ្នឹងក៏អាចថាទទួលបានកម្រៃឬប្រាក់ខែដែលសមរម្យដែលយើងចង់បានដូចគ្នាចាពាក់ព័ន្ធនឹងការរកស៊ីនៅក្នុងសប្តាហ៍នេះការរកស៊ីឃើញថាលោកអ្នកហត់នៅបន្តិចត្រូវប្រឹងប្រែងបានច្រើនជាងមុននឹងទើបអាចមានលទ្ធផលល្អណាចាសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងស្នេហាឬក៏ជីវិតគូចាជីវិតគូនៅក្នុងសប្តាហ៍នេះឃើញថាល្អប្រសើរណាចាលោកអ្នកអាចថាមានការមើលថែយកចិត្តទុកដាក់ចំពោះគ្នាបានយ៉ាងល្អអញ្ចឹងមិនមានអីជាបញ្ហាគួរឲ្យព្រួយបារម្ភទេហើយរឿងដែលលោកអ្នកគួរប្រុងប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះរៀងប្រយ័ត្នចំពោះតំណែងអ្នកអាយុតិចជាងចាអាចជាប្អូនកូនក្មួយរបស់យើងតំណែងអ្នកអាយុតិចជាងនេះណាចាពួកអាចនឹងមានបញ្ហាទៅលើពួកគាត់ដូចជាមានបញ្ហាគ្រោះថ្នាក់ឬមានយថាហេតុអីមួយកើតឡើងចំពោះពួកគាត់អញ្ចឹងត្រូវតែបន្ថែមការប្រុងប្រយ័ត្នណាចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកអាសាធ្វើបុណ្យតាមវត្តអារាមបានច្រើនដូចជាការទៅធ្វើបុណ្យឧទ្ទិសបុណ្យកុសលទៅដល់បុព្វការីជនឬក៏ម្ចាស់កម្មពៀអ្នកដែលយើងធ្វើជាវគ្គវ័នលឺលួសទៅលើគេហ្នឹងអាសាទៅធ្វើបុណ្យនៅវត្តទៅចាដោយការយកចង្ហាន់យកអីទៅប្រគេនព្រះសង្ឃអីចឹងណាចាឲ្យឧទ្ទិសបុណ្យកុសលដល់គេទៅដើម្បីជាការលើករាសីរបស់លោកអ្នកហើយពណ៌លើករាសីរបស់លោកអ្នកចាគឺមានពណ៌ក្រហមពណ៌ទឹកប៊ិចលេខសំណាងរបស់លោកអ្នកចាគឺមានលេខ62ណាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំរោងចាសម្រាប់លោកអ្នកដែលកើតឆ្នាំរោងនៅក្នុងសប្តាហ៍នេះផ្ទាល់លោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកហត់នឿយប៉ុន្តែសួរថាលោកអ្នកអាចនឹងចោះចាញ់អត់អ្នកកើតឆ្នាំរោងគឺអត់ចោះចាញ់ទេនៅក្នុងសប្តាហ៍នេះលោកអ្នកឃើញថាកំពុងតែព្យាយាមចង់សម្រេចគោលដៅឬអាចថាមានគោលបំណងចង់បានចង់ធ្វើអីមួយអញ្ចឹងណាហើយត្រូវប្រឹងអញ្ចឹងលោកអ្នកក៏អាចថាមានអំរែកធន់ប៉ុណ្ណាមានផលលំបាកខ្លាំងប៉ុណ្ណាក៏លោកអ្នកនៅតែជំនះដើរទៅមុខហើយក៏អាចថាយើងអាចទៅដល់គោលដៅដែលយើងចង់បានណាចាសម្រាប់រឿងលុយកាក់វិញឃើញថាសប្តាហ៍នេះដោយសារតែការប្រឹងប្រែងការតស៊ូរបស់អ្នកធ្វើលោកអ្នកអាចនឹងមានសេរីភាពរឿងលុយកាក់ត្រឡប់មកវិញលោកអ្នកអាចមានចំណូលលុយកាក់ចូលមកសម្រាប់ប្រើប្រាស់ចាយវាយមានដំណឹងល្អពាក់ព័ន្ធនឹងរឿងលុយកាក់មកពីទីឆ្ងាយណាឬអាចមានលៀបពីទីឆ្ងាយនឹងតែម្ដងចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងសុខភាពសប្តាហ៍នេះឃើញថាបញ្ហាសុខភាពត្រូវប្រយ័ត្នបញ្ហារឿងក្បាលជង្គង់ចង្កេះហើយនឹងខ្នងតិចចាអាចមានបញ្ហាណាចាលោកអ្នកអាចមានឈឺនៅចំណុចហ្នឹងហើយចាសម្រាប់ពាក់ព័ន្ធនឹងរឿងការងារវិញនៅក្នុងសប្តាហ៍នេះការងាររបស់អ្នកកើតឆ្នាំរោងអាចនឹងមានរឿងឲ្យលោកអ្នកត្រូវសម្រេចចិត្តណាបងមួយចំនួនក៏អាចថាត្រូវសម្រេចចិត្តជ្រើសរើសយកការងារណាមួយឬក៏អាចថានៅកន្លែងការងារអាចនឹងមានការដាក់នៅការងារថ្មីចូលមកឲ្យលោកអ្នកត្រូវជ្រើសរើសថាអូយើងគួរជ្រើសរើសយកការងារមួយណាឬគួរទទួលយកការងារនឹងឬអត់ចឹងណាចាអញ្ចឹងអាចថាមានរឿងឲ្យលោកអ្នកត្រូវជ្រើសរើសឬក៏សម្រេចចិត្តនេះឯងឬក៏បងមួយចំនួនអាចថាកំពុងដាក់ពាក្យធ្វើការស្រាប់តែក្នុងពេលតែមួយហ្នឹងអាចនឹងមានក្រុមហ៊ុន2ឬ3តាក់ទងមកវិញក្នុងពេលតែមួយចឹងទៅយើងដាក់ជើងកន្លែងចឹងណាចឹងលោកអ្នកត្រូវសម្រេចចិត្តថាគួរទៅកន្លែងណាឬក៏អាចនឹងគេណាត់ជួបសម្ភាសថ្ងៃតែមួយចឹងទៅធ្វើលោកអ្នកអាចនឹងមានការសម្រេចចិត្តតិចណាចាហើយពាក់ព័ន្ធនឹងការរកស៊ីនៅក្នុងសប្តាហ៍នេះឃើញថាការរកស៊ីរបស់អ្នកអត់អីទេណាយើងអាចថាមានភាពរលូនការលក់ដូរក៏អាចថាល្អប្រសើរជាពិសេសបងដែលលក់ដូរពាក់ព័ន្ធជាមួយនឹងគ្រឿងរបស់ញ៉ាំណាចាអាចមានភាពកក់កក់មែនទែននៅក្នុងសប្តាហ៍នេះចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងស្នេហាចាជីវិតគូជីវិតស្នេហារបស់លោកអ្នកឃើញថាលោកអ្នកអាចព្យាយាមបង្កើតឲ្យមានភាពរឹងមាំហើយប៉ុន្តែដៃគូរបស់យើងឃើញថាគាត់ដូចជាចាប់ផ្ដើម
ពេលដែលលោកអ្នកកាន់តែចង់ច្បាស់លាស់ដៃគូរបស់យើងគឺកាន់តែគេហៅថាលែងសូវយកចិត្តទុកដាក់ណាអញ្ចឹងអាចធ្វើឲ្យជីវិតគូរបស់អ្នកសប្តាហ៍នេះមានភាពសង្កេយតិចហើយគួរប្រយ័ត្នបន្តិចដែរណាសម្រាប់អ្នកកើតឆ្នាំរោងនៅក្នុងសប្តាហ៍នេះដំណ័យស្នេហារបស់អ្នកគឺអាចមានអ្នកចូលមកជ្រៀតជ្រែកអាចមានអ្នកទី2ទី3ចូលមកនេះឯងចាហើយលោកអ្នកដែលនៅតែនេះក៏គួរប្រយ័ត្នណាអាចនឹងមានជាប់ពាក់ព័ន្ធនឹងស្នេហាត្រីកោណអាចនឹងមានគេហៅថាជួបស្នេហ៍អ្នកមានម្ចាស់ហើយអីចឹងទៅចាហើយសម្រាប់រឿងដែលលោកអ្នកគួរប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះដែរគឺប្រយ័ត្នពាក់ព័ន្ធជាមួយនឹងបញ្ហារឿងមុនខ្មៅចាលោកអ្នកហាមដាច់ខាតណាកុំព្យាយាមទៅពាក់ព័ន្ធនឹងរឿងមុនខ្មៅមុននេះមុននោះផ្សេងវាអាចធ្វើឲ្យមានបញ្ហាដល់លោកអ្នកអញ្ចឹងគួរតែប្រយ័ត្នឬអាចថាយើងប្រយ័ត្នចាញ់បោកគេដោយសារតែដូចថាគេអូសទាញឲ្យទៅធ្វើរឿងនេះរឿងនោះពាក់ព័ន្ធនឹងមុនខ្មៅអញ្ចឹងទៅប៉ុន្តែធ្វើឲ្យអត់មានលទ្ធផលអីទេដូចយកលុយទៅបោះចោលអញ្ចឹងគួរតែប្រយ័ត្នណាចាហើយមួយទៀតគួរប្រយ័ត្នអាចនឹងមានអ្នកដែលធ្លាប់មានចំនួនឬមានបញ្ហាមួយលោកអ្នកអាចមានកំណត់គេហៅថាចង់ប្រើប្រាស់អាមុនខ្មៅផ្សេងនេះមកព្យាបាទចំពោះលោកអ្នកដែរអញ្ចឹងលោកអ្នកអាសាស្រោចទឹកទៅធ្វើបុណ្យឲ្យបានច្រើននឹងគឺជារឿងល្អសម្រាប់លោកអ្នកនៅក្នុងសប្តាហ៍នេះចាចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺអាសាធ្វើបុណ្យមួយការចូលរួមកសាងណាសាលារៀនវត្តអារាមទីពេទ្យអីហ្នឹងចាទីពិសេសពាក់ព័ន្ធនឹងការសាងសង់នឹងតែម្ដងចាយើងអាចចូលរួមសាងសង់ជាមួយគេទៅដើម្បីជាការលើករាសីពណ៌លើករាសីរបស់លោកអ្នកចាគឺមានពណ៌សូកូឡាណាចាលេខសំណាងគឺមានលេខ68ចាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំអាសាញ់សម្រាប់លោកអ្នកដែលកើតឆ្នាំអាសាញ់នៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកអាចនឹងកំពុងមានបំណងមួយគឺការផ្លាស់ប្ដូរខ្លួនឯងចាអ្នកខ្លះក៏កំពុងតែត្រៀមសម្រក់គីឡូអ្នកខ្លះក៏ចង់កែកុនសម្ផស្សអ្នកខ្លះក៏អាចថាចង់ផ្លាស់ប្ដូរការរៀបចំតុបតែងខ្លួនអីហ្នឹងគឺអាចមានចានិយាយទៅយើងមានផ្នែកកំណត់ថ្មីចូលមកណាចាហើយបើរឿងលុយកាក់វិញសប្តាហ៍នេះឃើញថាលោកអ្នកអាចមានការចំណាយច្រើនទៅលើរឿងសុខភាពអញ្ចឹងគួរប្រយ័ត្នតិចដែរណាចាហើយសម្រាប់ឱកាសនេះពាក់ព័ន្ធនឹងរឿងលុយកាក់បើសិនជាលោកអ្នកជួបបញ្ហាមួយឃើញថាលេខជំនួយរបស់យើងមានអញ្ចឹងលោកអ្នកអាចមានឱកាសដូចថាទទួលបានការជួយជ្រោមជ្រែងពីអ្នកជុំវិញខ្លួនចាហើយសម្រាប់រឿងសុខភាពវិញមួយរយៈនេះឃើញថាលោកអ្នកប្រយ័ត្នបញ្ហាពាក់ព័ន្ធជាមួយនឹងការក្រិចថ្លោះអីចឹងណាចាលោកអ្នកអាចដើរបុកនេះបុកនោះឬរអិលដៃរអិលជើងទៅអាចទៅជាមានការថ្លោះក្រិចនៅចំណុចបរិវេណដៃជើងអីហ្នឹងគឺអាចមានចាហើយមួយទៀតគឺបើសិនជាលោកអ្នកដូចថាមានការទៅធ្វើដំណើរឬក៏ទៅរងចាំនៅកន្លែងណាមួយណាចាដែលមានកន្លែងថាមានគេសាងសង់អីផ្សេងគួរកុំទៅក្បែរកន្លែងនេះសោះវាអាចមានគ្រោះថ្នាក់ដល់យើងហើយសម្រាប់ពាក់ព័ន្ធនឹងសុខភាពនេះដែរលោកអ្នកក៏គួរប្រយ័ត្នទៅឆែកសុខភាពឲ្យបានជាប្រចាំផងដែរណាព្រោះដោយសារអាចមានជំងឺណាមួយដែលដូចថាយើងអាចចាប់អារម្មណ៍មើលតែវាអាចនឹងកើតមានចំពោះយើងហើយវាអាចមានផលប៉ះពាល់នៅពេលខាងមុខដែរអញ្ចឹងគួរតែប្រយ័ត្នណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងការងារចាលោកអ្នកដែលមានការងារជាប្រចាំនៅក្នុងសប្តាហ៍នេះដែរឃើញថាការងាររបស់លោកអ្នកអាចមានដំណឹងល្អរឿងការងារចូលមកណាចាមិនថាបងដែលកំពុងរងចាំរឿងការងារអាចនឹងមានឱកាសទទួលបានការងារថ្មីហើយបងដែលមានការងារជាប្រចាំហើយឃើញថាអាចមានឱកាសទទួលបានភាពជោគជ័យជាមួយនឹងការងាររបស់យើងចាហើយអាការរកស៊ីវិញឃើញថាមានពលឺណាចាអញ្ចឹងឱកាសនេះមានពេលវេលាដែលលោកអ្នកអាចធ្វើអីបានសេវាចាប់អីបានគួរតែចាប់យកព្រោះអាចជាឱកាសល្អសម្រាប់យើងចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងស្នេហាឬក៏ជីវិតគូចាសប្តាហ៍នេះយើងប្រយ័ត្នតិចព្រោះអាចមានរឿងខ្វែងកំណត់គ្នាឬក៏អាចមានរឿងអន់ចិត្តគ្នាបន្តិចណាអញ្ចឹងគួរតែប្រយ័ត្នប្រយែងហើយលោកអ្នកដែលនៅទីនេះលោកអ្នកឃើញអាចមានឱកាសជួបស្នេហាមកពីទីឆ្ងាយណាចាឬអាចមានឱកាសបានជួបស្នេហាតាមរយៈការធ្វើដំណើរកម្សាន្តផ្សេងគឺអាចមានចាចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺអាសាធ្វើបុណ្យមួយការប្រឡែងសัตว์ណាដើម្បីជាការលើករាសីពណ៌លើករាសីរបស់អ្នកគឺមានពណ៌សនិងពណ៌ខៀវចាសម្រាប់លេខសំណាងរបស់លោកអ្នកដែរចាគឺមានលេខ100គត់ណាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំមមីសម្រាប់អ្នកកើតឆ្នាំមមីនៅក្នុងសប្តាហ៍ថ្មីនេះដែរលោកអ្នកឃើញថាអាចមានឱកាសនឹងមានការណាត់ជួបការពិភាក្សាការចរចាឬមានការរួមសហការអីមួយជាមួយនឹងមនុស្សចំណូលថ្មីឬអ្នកជំនាញខ្លួនចាលោកអ្នកអាចនឹងកើតមានហើយបើសិនជាមានការណាត់ជួបការចរចាអីលោកអ្នកអាចសប្បាយចិត្តបានណាមានឱកាសនឹងទទួលបានជោគជ័យឬផ្លែផ្កាល្អសម្រាប់យើងហើយបើរឿងលុយកាក់វិញឃើញថាលោកអ្នកអាចមានឱកាសគឺថាយើងអាចមានចំណូលលោកអ្នកអាចមានដំណឹងល្អពាក់ព័ន្ធនឹងរឿងលុយឬអាចថាមានឱកាសមានលៀបសំណាងពាក់ព័ន្ធនឹងរឿងលុយកាក់ពាក់ព័ន្ធជាមួយនឹងការទទួលបានគេមរតកពីចាស់ទុំអីហ្នឹងក៏អាចមានដែរចាហើយនៅក្នុងសប្តាហ៍នេះឃើញថាអ្នកកើតឆ្នាំមមីបើសិនជាអាចមានលៀបណាឃើញអាចលោកអ្នកអាចមានលៀបរឿងលុយកាក់ពីមនុស្សភេទប្រុសចាជាអ្នកនាំលៀបមកឲ្យចាហើយសម្រាប់ពាក់ព័ន្ធនឹងសុខភាព
សុខភាពរបស់លោកអ្នកឃើញថាមួយរយៈនេះអាសាឈឺក្បាលណាចឹងគួរព្យាយាមគេងឲ្យបានគ្រប់គ្រាន់ចាព្រោះពេលខ្លះលោកអ្នកអាចអាសាចូលគេងយប់ជ្រៅនេះឯងសម្រាប់អ្នកកើតឆ្នាំមមីណាចាហើយសម្រាប់បើមើលពីរឿងការងារឃើញថាការងាររបស់លោកអ្នកអាចនឹងមានគេហៅថាការចាប់ផ្ដើមថ្មីការងារថ្មីឬអាចមានការផ្លាស់ប្ដូរអីដែលថ្មីថ្មីសម្រាប់លោកអ្នកផ្ទាល់តែម្ដងបងប្អូនមួយចំនួនឃើញថាអាចនឹងមានការផ្លាស់ប្ដូរតួនាទីអ្នកខ្លះក៏ផ្លាស់ប្ដូរទីតាំងផ្លាស់ប្ដូរការងារអីហ្នឹងក៏អាចមានដែរណាហើយការផ្លាស់ប្ដូរនេះគឺជាការផ្លាស់ប្ដូរទៅកាន់រឿងដែលជោគជ័យនិងរឿងល្អចាហើយការរកស៊ីឃើញថាមានភាពរលូនទេនៅក្នុងសប្តាហ៍នេះមិនមានអីជាបញ្ហាទេចាហើយសម្រាប់រឿងស្នេហាឬក៏ជីវិតគូចារឿងជីវិតគូនៅក្នុងសប្តាហ៍នេះគឺប្រយ័ត្នឲ្យបានច្រើនគឺកុំឆេវឆាវកុំចិត្តក្តៅមិនចឹងទេអាចនឹងមានរឿងគេហៅថាប៉ះទង្គិចគ្នាហើយយើងមើលមុខគ្នាអត់ចំណាចាអញ្ចឹងគួរតែប្រយ័ត្នហើយបើលោកអ្នកដែលនៅតែនេះឃើញថាអាចនឹងមានឱកាសជួបស្នេហាគេហៅថាបែបមួយរយៈពេលណាចាគេហៅថាស្នេហា7ពេកអញ្ចឹងទៅចាចូលមកតែមួយផ្លេចក៏ត្រូវចាក់ចេញទៅវិញអញ្ចឹងណាចាហើយសម្រាប់រឿងដែលគួរប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះគឺថាលោកអ្នកត្រូវប្រយ័ត្នពាក់ព័ន្ធជាមួយនឹងតំណែងមនុស្សស្រីចាមិនថាអាយុច្រើនឬអាយុតិចជាងលោកអ្នកទេគេអាចព្យាយាមចូលមកចាដូចថាធ្វើល្អមួយយើងយកចិត្តទុកដាក់ចំពោះយើងអញ្ចឹងទៅអញ្ចឹងប្រយ័ត្នណាអាចមានឱកាសប្រយ័ត្នចាញ់បោកគេចាហើយចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺសារធ្វើបុណ្យមួយការជួយតាមមន្ទីរពេទ្យទៅដើម្បីលើករាសីរបស់យើងចាសម្រាប់ពណ៌លើករាសីរបស់លោកអ្នកចាគឺមានពណ៌ផ្កាឈូកនិងពណ៌សចាលេខសំណាងរបស់លោកអ្នកគឺមានលេខ12ចានិង67ណាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំមមែណាសម្រាប់លោកអ្នកដែលកើតឆ្នាំមមែនៅក្នុងសប្តាហ៍នេះផ្ទាល់ចាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកអាចនឹងមានការនឹករលឹកទៅដល់ក្រុមគ្រួសារនឹករលឹកទៅដល់សាច់ញាតិបងប្អូនអីចឹងទៅចាឃើញថាក៏អាចនឹងមានការណាត់ជួបក្រុមគ្រួសារអីចឹងណាហើយអាចមានការធ្វើដំណើរទៅសួរសុខទុក្ខសាច់ញាតិអីនេះក៏អាចមានដែរនៅក្នុងសប្តាហ៍នេះចាហើយសម្រាប់រឿងលុយកាក់វិញឃើញថាសប្តាហ៍នេះដែរអ្នកកើតឆ្នាំមមែលោកអ្នកអាចកំពុងមានការរងចាំចាអាចថាកំពុងរងចាំដំណឹងរឿងលុយកាក់អ្នកខ្លះក៏ចាំដំណឹងរឿងលុយកាក់ដែលគេសងត្រឡប់មកវិញអ្នកខ្លះក៏រងចាំដំណឹងរឿងលុយកាក់ដែលកំពុងស្នើទៅគេអញ្ចឹងទៅអ្នកខ្លះក៏កំពុងដាក់ស្នើទៅធនាគារអញ្ចឹងណាអាចនឹងមានលេខរងចាំសិនចាអញ្ចឹងបើសិនជាលោកអ្នកដូចថាកំពុងរងចាំសួរថាអាចមានដំណឹងអត់នៅក្នុងសប្តាហ៍នេះយើងអាចនឹងមានដំណឹងអាចជាពិសេសរៀងចិត្តចុងសប្តាហ៍ណាចាលោកអ្នកអាចមានឱកាសទទួលបានដំណឹងដែលគេតាក់ទងត្រឡប់មកវិញថាគេសងយើងឬអត់គេជួយយើងឬអត់ចឹងអាចនឹងមានណាចាហើយសម្រាប់ពាក់ព័ន្ធរឿងសុខភាពមួយរយៈនេះអ្នកកើតឆ្នាំប្រមែលោកអ្នកចូលចិត្តចូលគេងយប់ជ្រៅចាអញ្ចឹងធ្វើឲ្យលោកអ្នកអាចថាគេងមិនគ្រប់គ្រាន់អាចនឹងមានបញ្ហាអត់សូវមានកម្លាំងកំហែងក្នុងខ្លួនអានោះគឺអាចមានណាចាហើយសម្រាប់មួយទៀតពាក់ព័ន្ធនៅក្នុងសប្តាហ៍នេះដែរលោកអ្នកត្រូវប្រយ័ត្នមួយទៀតណាចាការវេលុយបាញ់លុយតាមទូរស័ព្ទអីហ្នឹងគួរតែប្រយ័ត្នប្រយែងអាចមានការវេខោបាញ់ខោអីចឹងណាឬក៏លោកអ្នកត្រូវទៅដាក់លុយនៅតាម ATM អីមួយហ្នឹងក៏គួរប្រយ័ត្នដែរចាអាចមានបញ្ហាណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងការងារចាការងាររបស់លោកអ្នកឃើញថាសប្តាហ៍នេះឃើញថាលោកអ្នកអាចព្យាយាមចិត្តតិចឲ្យបានច្រើនអាចនឹងមានឱកាសជោគជ័យជាមួយការងារប៉ុន្តែបើលោកអ្នកចិត្តក្តៅចិត្តឆេវឆាវវាធ្វើឲ្យយើងខាតបង់ណាចាហើយសម្រាប់ពាក់ព័ន្ធនឹងការរកស៊ីនៅក្នុងសប្តាហ៍នេះឲ្យតែលោកអ្នកយកចិត្តទុកដាក់ឃើញថាលោកអ្នកអាចនឹងមានឱកាសជោគជ័យបានណាចាសម្រាប់រឿងស្នេហាឬក៏ជីវិតគូអ្នកកើតឆ្នាំមមែសប្តាហ៍នេះឃើញថាដំណើរជីវិតគូរបស់លោកអ្នកអាចគេហៅថាមានភាពនឹងណជាងមុនចាជីវិតគូលោកអ្នកអាចមានការយោគយល់ការអធិស្ឋានគ្នាបានយ៉ាងល្អប៉ុន្តែគួរប្រយ័ត្នគឺអាចមានបញ្ហាដោយសារអ្នកខាងក្រៅឬអាចថាមានបញ្ហាដោយសាររឿងសាច់ញាតិដែរអញ្ចឹងគួរតែប្រយ័ត្នណាហើយលោកអ្នកដែលនៅត្នេឃើញហើយចាគឺអាចមានគេហៅថាអ្នកចូលមកបែបលេងសើចទេចាអញ្ចឹងឱកាសនេះកុំបញ្ញាប់ជឿឬទុកចិត្តអ្នកណាឲ្យសោះព្រោះដោយសារអ្នកចូលមកនៅក្នុងពេលនេះភាគច្រើនឃើញថាគេមានចិត្តមិនស្មោះត្រង់ណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងដែលលោកអ្នកគួរប្រយ័ត្នបំផុតចាគឺប្រយ័ត្នរឿងការទុកដាក់របស់ណាចាជារបស់មានតម្លៃក៏ដោយរបស់មិនសូវមានតម្លៃអីក៏ដោយទុកដាក់ឲ្យចាំដៃណាចាអាចថាមានឱកាសវែងដៃបាត់រត់ឃើញចាហើយចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺអាសាធ្វើបុណ្យជាមួយអ្នកពិការភ្នែកចាពិការភ្នែកនិយាយទៅអាចថាគាត់ជាប្រភេទអ្នកដែលមានបញ្ហាពិការណាចាមិនថាពិការភ្នែកឬក៏គាត់ពិការតិចអីហ្នឹងចាដូចថាយើងឃើញពាក់ព័ន្ធជាមួយនឹងជនពិការហ្នឹងយើងអាចធ្វើបន់មួយពួកគាត់ទៅដើម្បីលើករាសីរបស់យើងចាហើយចុងក្រោយការពណ៌លើករាសីរបស់អ្នកគឺមានពណ៌ឈាមជ្រូកចាលេខសំណាងគឺមានលេខ56ណាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំវកសម្រាប់លោកអ្នកដែលកើតឆ្នាំវកនៅក្នុងសប្តាហ៍នេះចាលោកអ្នកអាចប្រយ័ត្នពាក់ព័ន្ធជាមួយនឹងរឿងអារម្មណ៍លោកអ្នកអាចឆាប់ខឹងឆាប់ឆេវឆាវឆាប់ច្រឡោតណាចឹងគួរប្រយ័ត្នបើសិនជាលោកអ្នកចិត្តត្រជាក់រឿងធំអាចខ្លាចជារឿង
តូចឬតូចស្ទើរតែមិនកើតចំពោះលោកអ្នកទេចាហើយនៅក្នុងសប្តាហ៍នេះអ្នកកើតឆ្នាំវកមានបងមួយចំនួនឃើញថាអាចកំពុងតែជាប់ពាក់ព័ន្ធជាមួយនឹងរឿងច្បាប់រឿងក្តីក្តាមការប្តឹងផ្តល់អីផ្សេងឃើញថាអាចនឹងមានការកោះហៅហើយចាដូចថាលោកអ្នកអាចថាតតាំងរឿងក្តីនឹងមកយូរហើយប៉ុន្តែមិនទាន់មានការដោះស្រាយអីអញ្ចឹងសប្តាហ៍នេះឃើញថាអាចនឹងត្រូវមានគេកោះហៅទៅចរចាដើម្បីដោះស្រាយពាក់ព័ន្ធនឹងរឿងក្តីក្តាមហ្នឹងហើយឃើញថាយើងអាចត្រូវចំណាយលុយកាក់ទៅលើរឿងក្តីនេះបន្ថែមទៀតណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងលុយកាក់ដែរឃើញថាលោកអ្នកអាចព្យាយាមគេហៅថាសំចៃមែនតើចាដូចថាយើងអាចព្យាយាមទុកដាក់ឲ្យមានភាពច្បាស់លាស់ណាអញ្ចឹងសប្តាហ៍នេះឲ្យតែលោកអ្នកចេះគ្រប់គ្រងការចំណូលចំណាយបានយ៉ាងល្អមិនមានអីជាបញ្ហាទេចាហើយនៅក្នុងសប្តាហ៍នេះឃើញបងមួយចំនួនឃើញអាចត្រូវចំណាយលុយកាក់ទៅលើរឿងការទិញសម្ភារៈប្រើប្រាស់អាចជាទូរស័ព្ទដៃអីហ្នឹងគឺអាចមានណាចាសម្រាប់សុខភាពឃើញថាលោកអ្នកប្រយ័ត្នបរិវេណមាត់ធ្មេញហើយនឹងភ្នែកណាអាចមានឈឺភ្នែកហ្នឹងហើយរឿងការងារវិញឃើញថាមានពលឺល្អណាចាការងាររបស់អ្នកចាប់ផ្ដើមមានផ្លែផ្កាយអញ្ចឹងត្រូវព្យាយាមប្រឹងប្រែងលោកអ្នកអាចមានឱកាសជោគជ័យហើយការរកស៊ីក៏គួរតែគេហៅថាមានការប្រុងប្រយ័ត្នឲ្យបានច្រើនពួកអាចថាមានអ្នកប្រកួតប្រជែងជាមួយយើងអីចឹងណាចាសម្រាប់ពាក់ព័ន្ធជាមួយនឹងឬស្នេហាឬក៏ជីវិតគូចានៅក្នុងសប្តាហ៍នេះឃើញថាដូចជំរាបពីខាងដើមចឹងអ្នកកើតឆ្នាំវកត្រូវចិត្តតិចឲ្យបានច្រើនចាយើងអាចព្យាយាមនិយាយគ្នាតាមស្រួលកុំឲ្យមានរឿងខ្វែងគំនិតគ្នាណាបើមិនចឹងទេអាចកាត់លៀបខ្លួនឯងចាហើយចុងក្រោយពាក់ព័ន្ធនឹងរឿងដែលគួរប្រុងប្រយ័ត្នបំផុតគឺប្រយ័ត្នពាក់ព័ន្ធជាមួយនឹងតំណែងមនុស្សភេទប្រុសចាអាចនឹងព្យាយាមចូលមកលៀបពណ៌និយាយប្រកាច់ប្រខូចគេឈ្មោះយើងអីចឹងគឺអាចមាននេះគួរតែប្រយ័ត្នណាចុងក្រោយការធ្វើបុណ្យគឺអាសាធ្វើបុណ្យជាមួយនឹងការចូលរួមជួយចាទៅដល់ដូចថាក្មេងៗតាមមណ្ឌលកម្មាកំព្រីអីចឹងណាដើម្បីលើករាសីរបស់យើងពណ៌លើករាសីរបស់អ្នកគឺមានពណ៌សហើយនិងពណ៌រៀងសុកាឡាណាចាសម្រាប់លេខសំណាងគឺមានលេខ36ណាចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំរកាសម្រាប់អ្នកកើតឆ្នាំរកាឃើញថាលោកអ្នកអាចមានអារម្មណ៍ថាយើងអាចមានសេចក្តីសុខច្រើនជាងមុនលោកអ្នកអាចនឹងត្រៀមទទួលបានគេហៅថាការជួយជ្រោមជ្រែងការយកចិត្តទុកដាក់ពីអ្នកជិតខ្លួនហើយនៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកអាចនឹងមានឱកាសជួបមនុស្សដែលគេហៅថាស្មោះត្រង់ចាអាចអ្នកខ្លះក៏ជួបមិត្តថ្មីដែលមានទឹកចិត្តល្អអ្នកខ្លះក៏ជួបគូជីវិតដែលអាចថាមានភាពល្អប្រសើរជាមួយគ្នាអញ្ចឹងទៅចាយើងអាចជួបមនុស្សដែលត្រូវចិត្តអីអញ្ចឹងណាចាហើយនៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកអាចនឹងគេថាមានអ្នកចាំជួយជ្រោមជ្រែងលោកអ្នកដែរអញ្ចឹងអាចជារឿងល្អចាហើយបើពាក់ព័ន្ធរឿងលុយកាក់ដែរឃើញថាលោកអ្នកអាចមានអារម្មណ៍ថាយើងស្មុគស្មាញយើងខ្លាចដល់ពេលវេលាដែលយើងដោះស្រាយអត់ទាន់ប៉ុន្តែឃើញថាសប្តាហ៍នេះអីទេលោកអ្នកនៅតែអាចដោះស្រាយបានណាចាហើយសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងសុខភាពលោកអ្នកត្រូវប្រយ័ត្នអាចមានបញ្ហាពាក់ព័ន្ធជំងឺសើស្បែកការពាក់ព័ន្ធជាមួយនឹងបញ្ហាអាឡែកស៊ីអីផ្សេងគឺអាចមានហើយប្រយ័ត្នភ្នែកតិចណាអាចមានបញ្ហារបួសឬឈឺភ្នែកចាហើយពាក់ព័ន្ធជាមួយរឿងការងារឃើញថាការងាររបស់អ្នកអាចនឹងមានការផ្លាស់ប្ដូរណាចាបងមួយចំនួនដឹងថាកំពុងចង់ផ្លាស់ប្ដូរការងារឬអត់ទេប៉ុន្តែការផ្លាស់ប្ដូររបស់យើងគឺអាចនឹងមានហើយចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងការរកស៊ីឃើញថាលោកអ្នកមានអារម្មណ៍ថាមានសម្ពាធតិចណាដោយសារដូចថាការលក់ដូរកន្លែងលក់ដូររបស់យើងដូចមិនសូវអំណោយផលធ្វើលោកអ្នកដូចថាទៅបានតែមហត់ទៅមិនបានដូចចិត្តអីចឹងណាចាអញ្ចឹងអត់ធ្ងន់បន្តិចចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងស្នេហាឬក៏ជីវិតគូចាសប្តាហ៍នេះជីវិតគូគឺលោកអ្នកត្រូវតែមានការប្រយ័ត្នប្រយែងបានខ្លាំងចាកុំឆេវឆាវកុំប្រើអារម្មណ៍ណាមិនចឹងទេអាចថាយើងអាចមានការប៉ះទង្គិចគ្នាឲ្យដើមហេតុដោយសាររឿងលុយកាក់នេះដែរចាហើយចុងក្រោយរឿងដែលគួរប្រុងប្រយ័ត្នបំផុតសម្រាប់លោកអ្នកដែលកើតឆ្នាំរកាណាចារឿងដែលគួរប្រុងប្រយ័ត្នបំផុតនៅក្នុងសប្តាហ៍នេះដែរឃើញថាលោកអ្នកត្រូវប្រយ័ត្នហាមកុំឲ្យអ្នកណាខ្ចីលុយឬខ្ចីរបស់មិនចឹងទេអាចនឹងមានបញ្ហាដល់ខ្លួនឯងចាហើយចុងក្រោយការធ្វើបុណ្យអាសាធ្វើបុណ្យជាមួយនឹងការបរិច្ចាគជាសម្លៀកបំពាក់ណាឲ្យតែអ្នកខ្វះខាតទៅដើម្បីលើករាសីរបស់យើងពណ៌លើករាសីរបស់អ្នកគឺមានពណ៌សហើយពណ៌សាច់លេខសំណាងគឺមានលេខ55ចាសម្រាប់តមកទៀតចូលដល់លោកអ្នកដែលកើតឆ្នាំចណាសម្រាប់លោកអ្នកដែលកើតឆ្នាំចនៅក្នុងសប្តាហ៍នេះលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកដូចជាគេថាអត់ស្រឡះចិត្តណាមានរឿងស្មុគស្មាញហើយអាចមានអារម្មណ៍ថាដូចអត់សូវមានលំនឹងសម្រាប់ខ្លួនឯងលោកអ្នកគិតអីបែបច្បោកច្បល់អញ្ចឹងគួរតែប្រយ័ត្នតិចដែរចានៅក្នុងសប្តាហ៍នេះឃើញថាអ្នកកើតឆ្នាំចអាចមានរឿងឲ្យលោកអ្នកត្រូវគេថាជ្រើសរើសឬក៏សម្រេចចិត្តអញ្ចឹងការជ្រើសរើសឬសម្រេចចិត្តអីមួយត្រូវតែប្រយ័ត្នណាព្រោះលោកអ្នកអាចមានឱកាសខ្ពស់មែនទែនដែលយើងសម្រេចចិត្តខុសហើយយើងស្ដាយក្រោយអញ្ចឹងគួរតែប្រយ័ត្នហើយសម្រាប់រឿងលុយកាក់ឃើញថាលោកអ្នកអាចនឹងមានភាពតានតឹងតិចហើយលុយកាក់ក៏ប្រយ័ត្នជួបការឆក់បោកការចាញ់បោកគេហើយអាចមានឱកាសប្រយ័ត្នមានបញ្ហាខាត់បងលុយកាក់ទៅលើរឿងសុខភាពដែរចាអញ្ចឹងគួរតែប្រយ័ត្នប្រយែងណាចាហើយមួយទៀតដូចថាពាក់ព័ន្ធជាមួយនឹងការដូចថាត្រូវចាញ់បោកគេនេះក៏គួរប្រយ័ត្នអាចនឹងលោកអ្នកដូចថា
មានបញ្ហាសុខភាពហើយលោកអ្នកអាចចង់រកពេទ្យដែលព្យាបាលឬក៏កន្លែងដែលព្យាបាលបានត្រឹមត្រូវប៉ុន្តែមានជនឆ្លៀតឱកាសចូលមកណែនាំលោកអ្នកឲ្យទៅកន្លែងនេះកន្លែងនោះអញ្ចឹងទៅចាធ្វើឲ្យយើងត្រូវទៅទិញរបស់ហ្នឹងយកមកប្រើប្រាស់ដើម្បីចង់ជាចង់បានផលអីចឹងទៅចាគាត់ត្រូវចាញ់បោកគេអីចឹងណាចាដូចថាគេលក់កោយើងអីចឹងណាចាហើយសម្រាប់បើមើលពីរឿងសុខភាពនេះដែរគឺលោកអ្នកត្រូវប្រយ័ត្នកុំព្យាយាមទៅប៉ះពាល់មួយរបស់ស្រួចណាខ្លាចមានរបួសចាហើយមើលពីរឿងការងារវិញឃើញថាដំណើរការងាររបស់អ្នកកើតឆ្នាំចគឺល្អណាយើងមានពលឺមានឱកាសទទួលបានភាពជោគជ័យមានឱកាសមានភាពលេចធ្លោជាមួយនឹងការងាររបស់យើងចាហើយសម្រាប់ការរកស៊ីឃើញថាលោកអ្នកអាចនៅមានដំណឹងអាចមានការជួយគ្នាទៅវិញទៅមកពាក់ព័ន្ធនឹងការបង្កើតមុខរបរឬក៏អាជីពថ្មីហ្នឹងក៏អាចមានដែរចាហើយសម្រាប់ពាក់ព័ន្ធជាមួយរឿងស្នេហាឬក៏ជីវិតគូណានៅក្នុងសប្តាហ៍នេះដែរឃើញថាជីវិតគូរបស់លោកអ្នកអាចនឹងមានបញ្ហាដោយសារអ្នកខាងក្រៅអញ្ចឹងគួរតែប្រយ័ត្នតិចណាជាពិសេសមនុស្សចាស់នៅសុកអាចថាលោកអ្នកកំពុងតែមានតំណែងជាមួយគ្នាហើយយើងអាចរស់នៅជាមួយគ្នាហើយស្រាប់តែអ្នកចាស់ត្រឡប់មកវិញឬក៏គេហៅថាមនុស្សអតីតរបស់យើងណាអាចព្យាយាមចូលមកវិញអញ្ចឹងទៅអាចនឹងធ្វើឲ្យមានបញ្ហាដល់ជីវិតគូរបស់យើងដែរអញ្ចឹងគួរតែប្រយ័ត្នហើយចុងក្រោយលោកអ្នកដែលនៅត្នេវិញឃើញថាបើសិនជាលោកអ្នកទើបបែកបាក់ស្នេហានឹងអាចមានឱកាសដៃគូរបស់យើងនឹងត្រឡប់មកវិញណាចាហើយចុងក្រោយពាក់ព័ន្ធជាមួយនឹងរឿងដែលលោកអ្នកគួរប្រុងប្រយ័ត្នបំផុតណាយើងប្រយ័ត្នរឿងការទុកដាក់របស់មានតម្លៃតិចចាអាចមានឱកាសខ្លាចយើងវែងដៃស្រាប់តែបាត់រត់ឃើញហើយចុងក្រោយការធ្វើបុណ្យរបស់លោកអ្នកគឺអាសាធ្វើបុណ្យមួយការបល័យស័ព្ទណាដើម្បីលើករាសីចាពណ៌លើករាសីគឺមានពណ៌លឿងពណ៌មាសហើយពណ៌សណាលេខសំណាងគឺមានលេខ04ចាសម្រាប់ចុងក្រោយគឺយើងចូលដល់កូនពៅណាចាសម្រាប់លោកអ្នកដែលកើតឆ្នាំកុរសម្រាប់លោកអ្នកដែលកើតឆ្នាំកុរនៅក្នុងសប្តាហ៍នេះចាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកអត់សប្បាយចិត្តសោះចាភ្ញាក់ពីគេងមកពេលណាឃើញថាមានតែបញ្ហាចូលមកលោកអ្នកមានរឿងឲ្យគិតច្រើនហើយមានអារម្មណ៍ថាលោកអ្នកដោយហត់នឿយលោកអ្នកអស់សង្ឃឹមលោកអ្នកបាក់ទឹកចិត្តមែនតើនៅក្នុងសប្តាហ៍នេះជគួរតែប្រយ័ត្នតិចណាចាហើយបើរឿងលុយកាក់វិញឃើញថាលោកអ្នកអាចមានអារម្មណ៍ថាលោកអ្នកធ្វើអីក៏អត់បានដូចចិត្តដែរចាមានទាំងខាតបង់លុយជាប់គាំងរាំងស្ទះនៅនឹងគេអីចឹងទៅចាហើយមួយទៀតសប្តាហ៍នេះឃើញត្រូវអស់លុយទៅលើរឿងពាក់ព័ន្ធជាមួយច្បាប់រឿងក្តីក្តាមអីក៏អាចមានឬក៏បងមួយចំនួនអាចអស់លុយទៅលើរឿងឡានម៉ូតូអីហ្នឹងគឺអាចមានដែរចាព្រោះដោយសារអាចត្រូវមានបញ្ហាដូចថាការផាកបណ្ណៃអីផ្សេងក៏អាចកើតមានចាអញ្ចឹងលោកអ្នកគួរប្រយ័ត្នការបើកបោកឲ្យយើងតិចដែរណាចាសម្រាប់ពាក់ព័ន្ធជាមួយនឹងរឿងសុខភាពដែរឃើញថាសុខភាពយើងអត់អំណោយផលទេហើយក៏ត្រូវអស់លុយទៅលើរឿងសុខភាពដែរអញ្ចឹងគួរប្រយ័ត្នណាចារឿងការងារវិញសប្តាហ៍នេះឃើញថាការងាររបស់អ្នកអាចមានភាពតានតឹងចានៅកន្លែងការងារទៅជាមានការរើសអើងការបែងចែកបាក់ពួកអីផ្សេងអញ្ចឹងទៅចាហើយសម្រាប់នៅក្នុងឱកាសនេះដែរឃើញថាបងមួយចំនួនដែលនៅកន្លែងការងារឃើញថាអាចកំពុងមានអារម្មណ៍មួយចេះតែតូចចិត្តខ្លួនឯងដូចថាពេលដែលមានឱកាសល្អឬរឿងអីល្អឃើញត្រូវគេមើលរំលងយើងអីចឹងណាចាអញ្ចឹងក៏មានរឿងតូចចិត្តដែរហើយចុងក្រោយពាក់ព័ន្ធជាមួយនឹងការរកស៊ីចាលោកអ្នកដែលជាអ្នករកស៊ីវិញសប្តាហ៍នេះឃើញថាការរកស៊ីគឺអាចប្រឈមមុខច្រើនជាមួយនឹងជនខិលខូចអញ្ចឹងលោកអ្នកគួរប្រយ័ត្នតិចដែរណាចាប្រយ័ត្នអស់តែរបស់ហើយអត់ឃើញលុយអីអញ្ចឹងណាចាហើយពាក់ព័ន្ធជាមួយនឹងរឿងស្នេហាឬក៏ជីវិតគូវិញនៅក្នុងសប្តាហ៍នេះជីវិតគូរបស់អ្នកអាចយើងសោះអង្គុយដាក់គ្នាបន្តិចណាចាហើយក៏អាចនឹងមានរឿងលាក់បាំងចំពោះគ្នាដែរអញ្ចឹងសប្តាហ៍នេះមិនថាលោកអ្នកឬដៃគូបើមានរឿងអីលាក់បាំងចំពោះគ្នាអាចនឹងបែកធ្លាយហើយពេលដែលបែកធ្លាយហ្នឹងវាទៅជាមានរឿងកើតឡើងផ្សេងបន្តទៀតវាចេះតែអូសប្រទៀនចូលមកអញ្ចឹងណាអញ្ចឹងគួរតែប្រយ័ត្នតិចដែរចុងក្រោយពាក់ព័ន្ធនឹងរឿងដែលគួរប្រុងប្រយ័ត្នបំផុតគឺប្រយ័ត្នដំណើរសាច់ញាតិឬចាស់ទុំចាអាចមានចាស់ទុំអន់ចិត្តជាមួយលោកអ្នកក៏អាចមានដែរចាសម្រាប់ចុងក្រោយពាក់ព័ន្ធជាមួយនឹងការធ្វើបុណ្យគឺលោកអ្នកអាសាធ្វើបុណ្យជាមួយនឹងការធ្វើបុណ្យជាមួយព្រះសង្ឃឲ្យបានច្រើនដើម្បីជាការលើករាសីណាពណ៌លើករាសីរបស់លោកអ្នកគឺមានពណ៌ក្រហមនិងពណ៌ខ្មៅចាហើយសម្រាប់លេខសំណាងរបស់លោកអ្នកគឺមានលេខ77ណាចាអញ្ចឹងសម្រាប់រាសីប្រចាំសប្តាហ៍សម្រាប់ឆ្នាំទាំង12គឺយើងមានតែប៉ុណ្្នឹងទេចាអញ្ចឹងសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនតាមដានជាមួយនឹងខ្ញុំចាកុំភ្លេចជួយ share ជួយ subscribe ជួយ follow channel YouTube របស់អ្នកគ្រូម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាអរគុណច្រើនជម្រាបលាណាជួបគ្នានៅវីដេអូបន្តទៀត